សូមមេត្តាបន្តសូមមានសំការសម្រាប់ព្រះពុទ្ធសាសនាដំណើរតាមព្រមដែលធ្វើអធិការគោរពប្រតិបត្តិពិធីបុណ្យសម្បត្តិហឺរឿងនេះមានជំនឿចំពោះអ្នកដែលស្លាប់ទៅបើយើងនិយាយពីរឿងបុណ្យភ្ជុំបិណ្ឌប្រទេសកសលដល់ពួកញាតិតកតងជាមួយនឹងសាសនា ក៏មានបុគ្គលខ្លះជឿបុគ្គលខ្លះមិនជឿប៉ុន្តែនឹងឆ្លោយទៅតាមបែបសាសនាទោះបីជឿក្តីមិនជឿក្តីឬក៏ជារឿងនិទានជារឿងមានក្នុងគម្ពីរក្តីវាជាវប្បធម៌ប្រពៃណីដែលយើងថែរក្សាហើយយើងត្រូវតែថែរក្សាអ្វីទៅតាមលំអានដែលមានមកនោះពីដើមឡើយមកយើងមិនទាន់មានដឹងថាមានកំណើតដីមិនទាន់មានដឹងថាមានដាបៃដាយើងស្លាប់ទៅត្រូវធ្វើយ៉ាងម៉េចនោះទេពីមុនពុទ្ធកាលនឹង ចេះតែមានទំនៀមសែនព្រេនទៅតាមជំនឿទៅអ្នកខ្លះក៏គោរពម៉ែឪយកទៅដាក់ក្នុងទន្លេក្នុងស្ទឹងទៅថាពលឹងគាត់នឹងទៅឋានសួគ៌អ្នកខ្លះក៏យកទៅចោលលើតកោដោយនៅអេស្គីមូគេដាក់លើតកោនៅឥណ្ឌាពួកព្រាហ្មណ៍គេដាក់ក្នុងទឹកគេដាក់ក្នុងទឹកទន្លេកុងគានៅប្រទេសឥណ្ឌូនេស៊ីជនជាតិខ្លះគេនិយមយកទៅកន្លែងស្រុកដើមជនជាតិខ្លះដូចនៅទីបេពាក់ខាងជើងនិយមយកទៅឲ្យអាត្មាស៊ីអញ្ចឹងទៅការដែលឆ្លាញ់
ពេលសម័យមួយនោះយើងអត់តាន់ដឹងថាមានប្រែតស្រាប់តែព្រះអ្នកលក្ខណៈថែនឹងមកលៀនថែលោកនិមន្តចុះពីភ្នំកិច្ចកោតមកស្រាប់តែលក្ខណៈថែលោកសម្លឹងឃើញសត្វចម្លែកកំពុងតែឆេះហន្ទូលនៅក្នុងខ្យល់ខ្លះទៅជាដុំសាច់ជាដុំអីភ្លើងឆេះមានសត្វល្អិតតិចដេញមានសត្វល្អាតស្អីដេញតិចដេញចឹកដេញខំប្រសិទ្ធសាច់ពេញតែអាកាសហ្នឹង ហើយលោកមិនដែលឃើញពីមុនមកដល់លោកឃើញសត្វចម្លែកចម្លែកនឹងភ្នែកអញ្ចឹងលោកសួរទៅមូកលៀនថានឹងជាស្អីគេមូកលៀនក៏ប្រាប់ថាកំអាសួរចាំទៅដល់កន្លែងព្រះចាំសួរដល់ពេលមកដល់ព្រះថ្វាយអង្គមមានកិច្ចការធុរៈសង់ជាប់សពរូបទៅក៏បានរំលឹករឿងនឹងឡើងយកមកសួរនាំនិទានក្នុងចំពោះព្រះព្រះដ៏មានពភៈបានព្រះអង្គទ្រង់សម្ដែងប្រាប់ព្រះអង្គថានឹងហើយគឺជាកំណើតប្រែត តាមពិតតថាគតឃើញប្រែតនឹងតាំងពីព្រះអង្គត្រាស់ដឹងមកម្លេះប៉ុន្តែព្រះអង្គឃើញតែម្អងឯងព្រះអង្គមិនទាន់សម្ដែងព្រោះមិនទាន់មានសាក្សីមិនទាន់មានគេជឿគេដឹងច្រើនម្ល៉េះហើយព្រះអង្គសម្ដែងទៅគេអត់ជឿអញ្ចឹងរងចាំឲ្យសាវៈរាប់រយរាប់ពាន់ម៉ឺនអង្គឃើញដូចគ្នាសិនឥឡូវសាវៈដែលបានសម្រេចជាព្រះអរហន្តឃើញទាំងអស់អង្គដូចគ្នាហើយឃើញនៅលើលោកនេះពិតជាមានកំណើតផ្សេងៗយ៉ាងច្រើនអញ្ចឹងមែនហើយបានព្រ
ដែលបានធ្វើបាបអញ្ចេះគាត់ស្លាប់ទៅគាត់កើតជាប្រែតនោះហើយប្រែតមួយនេះជាមនុស្សឈ្មោះនេះនៅភូមិនេះប្រព្រឹត្តអំពើបាបប្រកាមអញ្ចេះអញ្ចេះបានស្លាប់ទៅកើតជាប្រែតនោះបានព្រះអង្គសម្ដែងរឿងរ៉ាវប្រែតនេះជាប់សពគ្រប់ទៅច្រើនអញ្ចឹងទៅបានមនុស្សចាប់ផ្ដើម យល់ដឹងពីរឿងប្រែតនឹងហើយក៏មានសម្ដែងបញ្ជាក់យ៉ាងច្រើននៅក្នុងត្រៃបីដកភហាសពមួយហើយរឿងដែលពាក់ព័ន្ធនៅក្នុងរឿងបនភ្ជុំបននិទិដ្ឋសម័យមួយប្របាទពំពិសាលោកក៏កំពុងតែនៅក្នុងវាំងនៅនគររាជគ្រឹះសពថ្ងៃហរាជគីនៅប្រទេសឥណ្ឌានឹងស្រាប់តែពេលយប់នឹងលឺស្នូសម្លេងស្រែកយំចេះចាស់ចេះចាស់ស្រែកយំតហឹងជំពេញនឹងលឺសម្លេងចម្លែកហើយព្រះអង្គគង់បញ្ជូននៅឡើងអញ្ចឹងស្រួលឡះរឿងចម្លែកទៅសួរព្
ហើយក៏មានកំណត់កើតជាប្រែតមកនឹងយូរហើយប្រហែលជាងាន់ពពុតមកហើយມັນតាន់បានមកកើតជាមនុស្សម្ល៉េះហើយឥឡូវគ្នានឹងបានចំណៃអាហារបរិភោគក្នុងពេលនេះហើយនឹងបានរួចចាក់ទុកនៅក្នុងពេលនេះប៉ុន្តែតរដើមមានអាណាជួយសិនអញ្ចឹងជានិយាយរបស់ព្រះអង្គតរព្រះអង្គជួយពំពិសាឃើញដូច្នោះក៏បានរៀបចំជាកម្មវិធីបុណ្យ ដូច្នេះគិតតែព្រះគេឲ្យគេចាត់ចែងទៅស្រាប់តែពួកប្រែតនឹងអត់បានមកយំស្រែកចឹងទៅបានទៅសួរព្រះដឹងរឿងចឹងថាតើតើយើងចូលឧទ្ទិសផ្ទាល់ជាមួយបានប្រែតនឹងទទួលបានពីព្រោះនៅក្នុងមិលិនបញ្ហាលោករួមសេចក្តីប្រែតមកដោយគ្លីមានតែ4ក្រុមទេហើយក្នុងនោះគឺថាប្រតតតោពជីវិតប្រែតប្រែតនេះបើមិនឧទ្ទិសមិនទទួលបានទេបានពំពិសាធ្វើបន់នឹងឧទ្ទិសទៅឲ្យប្រែតនោះនេះគឺជាប្រភពបន់ភ្ជុំបន់មួយដែលមានក្នុងគម្ពីរពេទ
ទៅកើតជាប្រែតអីចឹងទៅអត់ទាន់មានចំណីអាហារនិងមករកពឹងពាក់ញោមញាតបងប្អូនដែលរស់រៀនមានជីវិតនៅតាមរយៈគម្ពីរបេតវត្ថុនេះមួយ
ອັນກໍປີທໍມະບົດນີ້ຫນ່ວຍຫນ່ວຍຕິດເບິ່ງໃນຍັງນິໄຍປີກໍປີສັດຕາວິຊາທໍໂຕໄວ້ສັດຕາວິຊາທໍໂລກນິໄຍປີປະພົບໃນບົນພິມບັນກັນບັນນີ້ກາດຫຼັງມາປີອຸປະກົດຖ້າໂລກແນ່ມີຣິດມີອຳນາດດີໂມກະລຽນຈັ່ງໂລກຮໍຫາອາດຈູບຢູ່ຫນ່ວຍພວກປາດຈູບຢູ່ຫນ່ວຍເທວດາໂຕພວກຍິດຕິກາໄດ້ກາດຊິປາດນັ້ນກໍປະດຳພຍາໂລກ ថាឲ្យបងប្អូនរស់រៀនមានជីវិតនឹងធ្វើបន់សុនទានអយុធិកុសលផលបជូនទៅផងហើយដាក់នឹងតាមកម្ពីវិជាធរហើយដល់កម្ពីពេតវត្ថុនិយាយពីប្រែតសៀបការតបៃព្រៃដើរតាមទឹករកចំណីអាហារទៅក៏ជួបនឹងកោលយាមាតទៅហើយក៏សុំស្រែកសុំចំណីអាហារសុំទៅបានកោលយាមាតឲ្យបាយឲ្យទឹកក៏ហូបមិនកើតក៏ផ្ដាំមកឲ្យអ្នកនៅរស់នឹងធ្វើបន់ធ្វើអយុធិកឲ្យផងទៅនេះតាមកម្ពីមួយទៀតដែលហៅថាកម្ពីពេតវត្ថុ ឯកពីមួយទៀតស្ត្រានិសងបិណ្ឌនិយាយថាប្រសិទ្ធិកោសលអនាថាបណ្ឌកៈសិទ្ធិនេះអនាថាបណ្ឌកៈសិទ្ធិនឹងចូលទទួលសួរព្រះអង្គថាព្រះអង្គបបិទព្រះអង្គដោយចម្រើននិយាយពីមេត្តាបៃតាជាដូនជាតាដែលស្លាប់បាត់បង់ជីវិតអស់ទៅហើយបើយើងស្រឡាញ់យើងនឹកអាណិតគាត់តែយើងធ្វើមិនទៅបានព្រះអង្គបញ្ជាប្រាប់ថាឲ្យយើងធ្វើបន់រៀបចំបាយបិណ្ឌបាយបាត់ដបូនឹងធ្វើបន់ជំបិនធ្វើបន់តែកណានុពទានតាមពិត ក្នុងពុទ្ធសាសនាសុទ្ធមិនមានកំណត់ថាមួយរយខែអសុចដល់អីមួយរយខែពតបុត្រដល់15កើតពតបុត្រអីអត់មានទេគឺសម័យកាលនោះគេធ្វើពេញ3ខែតែម្ដងដើម្បីថាយកកម្មវិធីបន់ប្រវរណាបច្ច័យ4នឹងផងហើយដើម្បីបានជាបន់ឧទ្ទិសទៅឲ្យញាតហ្មងដោយសារជំនន់នោះគេធ្វើ3ខែប៉ុន្តែមកសម័យក្រោយមកទៀតយើងក៏មានកិច្ចការរវល់អីអញ្ចឹងទៅក៏យើងធ្វើតែ15ថ្ងៃអញ្ចឹងទៅ អញ្ចឹងវាកំឡាយបនពីបញ្ចូលគ្នាគឺដោយសារមានជំនឿទៅលើព្រលឹងអ្នកស្លាប់ផងហើយម្យ៉ាងទៀតជាការទំនុកបំរុងដល់ពិភពសង្ឃហៅថាបវរណាបច្ច័យ4ក្នុងរដូវចាំវស្សានេះផងបានជាយើងយកអភិធិបវរណាបច្ច័យ4ហ្នឹងឲ្យកើតជាបនឧទ្ទិសទៅឲ្យប្រែតយើងសន្មតថាជាបនភ្ជុំបិណ្ឌកាន់បិណ្ឌរហូតដល់ថ្ងៃនេះអូក្រាបងសូមតាពិភពពីព្រះអង្គផងអូតាមការស្រាវជ្រាវទៅឃើញថាមិនបានខ្មែរយើង ជឿតែលើពុទ្ធសាសនាយើងធ្វើបន់ខ្ជុំបន់រហូតដល់15ថ្ងៃប៉ុន្តែបន្តាប្រទេសកបែរខាកម្ពុជាឡាវថៃក្តីភូមិនេះក្តីស្រីលង្កាដែលប្រពន្ធដើមប្រពន្ធនៅទីនោះទីនេះគេធ្វើខ្ជុំបន់តាមមួយថ្ងៃទេអ្នកកម្មខ្ញុំមិនដល់ដល់15ថ្ងៃបងនៅតាមនេះគេហៅថាចេតនាកម្មនិងបញ្ញត្តិកម្មហើយឥឡូវនេះលឺថាប្រទេសខ្លះជួនកាលយើងសន្មតដោយថា កថានិយាយពេលធ្វើមាន25 9 ថ្ងៃថ្ងៃណាក៏បានអញ្ចឹងទៅឥឡូវប្រទេសខ្លះសន្មតយកតែមួយថ្ងៃឯកភាពគ្នាអញ្ចឹងក៏មានហើយបន់ខ្ញុំបន់កាន់បន់នេះក្នុងកាពីពុទ្ធសាសនាលោកអត់បានកំណត់ថាឲ្យត្រូវធ្វើ15ថ្ងៃឬ10ថ្ងៃឬក៏មួយថ្ងៃទេប៉ុន្តែបើយើងមើលសិលាចារឹកតាមព្រះរាជាពីបុរាណលោកធ្វើ12ថ្ងៃហើយយើងមើលក្នុងកាពីពុទ្ធសាសនាយើងដូចជាក្នុងធម្មបទវិសាខាធ្វើសម័យព្រះគឺធ្វើ3ខែ ហើយដល់ប្រទេសកម្ពុជាយើងធ្វើ15ថ្ងៃជាចេតនាមួយរបស់យើងគឺជាសិទ្ធិសេរីភាពក្នុងការជ្រើសរើសរបស់យើងដែលយើងហៅថាពិធីបុណ្យក្នុងសាសនានេះមានពីរគឺបញ្ញត្តិកម្មនិងចេតនាកម្មបញ្ញត្តិកម្មដូចជាបុណ្យកឋិនដូចជាបុណ្យបួសអានឹងធ្វើទៅតាមច្បាប់ព្រះបញ្ញត្តិមកមិនឲ្យខុសទេព្រះធ្វើមិនធ្វើចង់ប៉ុន្តែចេតនាកម្មជារឿងរបស់យើងយើងចង់ធ្វើប្រមាណថ្ងៃក៏ស្រេចទៅលើប្រទេសយើងអញ្ចឹងហើយដោយសារថា ក្នុងភូមិក្នុងស្រុកមនុស្សមានជំនឿជឿទាំងអស់គ្នាហើយបើយើងមកធ្វើតែមួយថ្ងៃប្រសងក៏សម្បូរហោហៀពូពីតែមួយថ្ងៃនឹងហើយមនុស្សចំនួនច្រើនប្រសងក៏តិចហើយដូចនេះចង្ហាន់ក៏ច្រើនហើយតែមួយថ្ងៃនឹងយើងក៏ឆាន់មិនអស់ហើយសាលាវត្តនឹងក៏មិនអាចអង្គុយជុំអស់គ្នាបានជាយើងឃើញលក្ខណៈពិសេសមួយដែលវាប្លែកពីប្រទេសគេនោះគឺសឹងតែគ្រប់វត្តទាំងអស់ពេលដែលបន់ខ្ជុំបន់កាន់បន់គឺដាក់វេនគ្នា ក្នុងមួយភូមិនឹងដាក់វេនគ្នាដាក់វេនមួយវេនមួយវេនហើយក្នុងវេនណាក៏ពេញសាលាឆាន់ក្នុងវេនណាក៏ពេញវត្តក្នុងវេនណាក៏ពូពីសដែរក្នុងមួយថ្ងៃហ្នឹងហើយចុះបើសិនជាយើងយកទាំង15ថ្ងៃយកទាំង15វេនឬក៏14វេន15កញ្ចូលគ្នាវាមិនសម្បូរហូរហៀតតែមួយថ្ងៃស្អែកហ្នឹងស្អែកមិនអត់អញ្ចឹងហើយដោយសារគេឃើញករណីនឹងដើម្បីឲ្យងាយស្រួលចែកវេនគ្នាហើយកុំឲ្យចង្អៀតកុំឲ្យអីផងនឹងបានរយៈពេលវែងល្អក៏សន្មតថា15ថ្
ដែលយើងប្រើវាមានទំនោរ
đôi sập ngay khmer dương để dây bịa thả cam cam nắng miền tầm núi từ đâu mà bừa cọ tam bất cam bên đây cả đá bên toàn là cọ thì đôi dương cả thì cam bên đây chỉ cam ấy có việc lo chẳng đại phần là cam bây giờ hay dương lư thật cam việc cọ bên đây cam bên đây cả đá toàn là đạn hạ của sol cam bàn việc cọ hay đạn của sol là cam bàn lo giang nam anh bịa trái nắng việc mình toàn là cọ hay có việc mình toàn lo đài mình lúc ta sập tới từ từ cao chỉ trái cứ khó cứ bất hay pro trăng thả bịa thả trái nắng kỳ trái thả cầm nát tham ấy đại ca mùi tiết đấy thà bởi mình nuôi sập tới từ từ cao tiết à cầm nát tham ấy nông hay đại hàng thả trái bật lấy thả bê tạ sang thực thả trái tạ bật lấy thả bê tạ kỳ trái thả bọc cô đại sập từ hơi chập cầm nát tham ấy mùi tiết bọc cô đóng hàng thả trái chẳng an toàn miền nào có an toàn miền lọ thì đời chân này phần tai đại dương này dễ nít tùm nu rồi bao dương này dễ từ đó à pha giặc cả sát cứ sát tập thể đặc rõ mà bay pro cầm nát để sập tới cao nước miền cầm nát lo miền cầm nát đặc rõ chẳng đó là bề dương tùm nu cà pra nông sọc mà dương bịa thả prát mình sầm đai từ lừa cả đào mình sầm đai từ lừa phần này khang lo thế ao tiền dây thả prát cứ sầm đai từ lừa ba giờ phum cứ khang đặc rõ chẳng từ hay mấy bạn mình nuôi sập tới cao chỉ prát tha tam bắt tới về miền từng ở khnhi sát đặt sập tới cao chỉ prát thế bởi dương này dây tam chùm nưa và bộ tổ sát sát khói bị sạp tới dương mình toàn ban xâm rạch ả ra hạp đoàn bệnh nập biến dương này cả tiết bần tay mình toàn đăng thả cả chì xây nẹ khá lạc của cả tư chì tê và đa nẹ khá lạc của cả tư chì mạng nẹ khá lạc của cả tư chì bret cư cầm nát mà bếp đèl miên nè lưu lục này đáy bần tay chì ả tí xử miên cài mình bà cót đèl khám ai dương này dùm thả cư chì cầm nát bà lưng để nơi lưu đây nhìn kênh anh đáy bầm toàn ban mà chạp cầm nát chì mạng nô chẳng chấm lao chlao tập tham mình men từng học khnhiệt thế cứ ban tận nẹt để phơi một bữa ba một bữa cọ thế để cá chi prai để dương sum qua tha chi ba giờ phum nô hai prai ni miền bờ man bờ phê hay miền ấy nưng chăm phong cana tham ăn nưng bình chia kê sum qua prai ni tham ăn sum bằng bông cho anh tích nơi khnông bớt sum phê hà so sa sum đại bớt song kề chuôn nát pi sum ai bồ rán tham ăn sáp ban miền cả sáu mối lục ban bọ sai tha เรื่องกำนัดดตีเชี่ยกำนัดแปดเดนเลือดใดนั้นอ่อนโลกนามันศักษาอาศัยกุมปีใดก้าก็เหมือนเชื่อเท่ให้ก็สมานทางเวียดเขมรเท่ปัจจัยจุ่มปวดโลกโลกธาอัตมาเชื่อพวกเวียนี้เบอร์สันเจียงเมียนมาเรียนเนี่ยพวกเวียนเมียนเราดอกเรียนเนี่ยนั่งตัดสาอันเองบรรทุกระบบสมดัชประซองครีจูนัดโลกเป็นเจียธาโลกเชื่อบ้านโลกในเตียนปีประเทศละมาอ่องเดเมียนในเตียนในขนมกุมปีอาตากถาอาตมาตัวประเทศไรลังก้าเมียนแมนอาตากถานั่งในประเทศกี้ก็เมียนจุ่มเนื้อเรื่องหนึ่งแดงเอ็นยีปีประเทศอะมองในมณโจตุขนองกรองอนุเรียแถบบริยะกรองอนุเรียแถบบริยะนั่งกรองจ่าระบบประเทศไรลังก้านั่งกรองซิโลนั่งดอกลูกมณเตลุสโนสำเร็งขมิ้นโตวิยมขมิ้นทมวิลวงขมิ้นทมนั่งก็หายโลกธาโลกตาในมณเตยหน้าจูบใหม่กับหน้าปราบพ้องอาอุนวิยมคลังอายอไอมาไอวิโฮปไอโลกเงี้ยเตอเมื่อเคยโลกธาตุมาเมื่อไรหยอดเคยตีบ้านโกนแปดนั่งโกนหนามนุนั่งโยมือมือเชื่อมาด้อมมาสิบหนึ่งได้ลูกทรัพย์แต่ลูกมือเคยชี้สั่งมันรู้ลูกธาโอเมียนกับนาจราฮันในลูกนี่เมียนคลาชิดดอมสัตคลาชิกรงช่างรอแต่ลูกดาวแต่ดอกพลอยไก่มวยกับลายเมียนสัตสำราโกนทะเลซอกเลยแต่นั่งปุ่นนั่งกบปงแต่นอมคือซีไอไปย้ายลูกก็สายธานานาเว้ยเมียนโกนในขางกล้าโกนหนึ่งไอ้เบียโยมคลังนะเอาสมบองอยอยวิหาพ้องทรัพย์ตะปูแปลงเงี้ยเมาท่าเขาจะลูกตาไม่กระมือเกยขึ้นท่านี่วิเอามือใส่ในเมาน่ะทรัพย์ตะลืนจังพวกนั่งรถเมาก็เฉาะมือนั่งปิดได้โลกโลกกระมือแรงขึ้นเวงเตอร์บ้านทำได้ก็ส่องเรียกเป็นเจ้าพิเรื่องอัฐกถานั่งให้ลูกท่าบอกลูกนามันชื่อลูกชื่อจังแต่เนี่ยเป็นเจ้าทำเมียนกับนาชราในโลกนี้บ้านขนมอัฐกถาขนมกุมปีเด็กกาสังกิเตกาชาลูกจองกรองยมนะในขนมกุมปีเปตวัฒน์เมียนแปดนั่งดอกปีปูนั่นไงรอบจะตามประเภทแปดเมียนดอกปีปูในขนมกุมปีมีเล่นนับปัญหาแปดเมียนบุญปูรอบจะตามประเภทในการจึงจำชีวิตในขนมอารยทอวัปทอขมายืงแดดบานดอกสรองปีกุมปีเปตวัฒน์โยมาดอกปืนสดารอบจะแปดเมียนสามสับมวยปูปันแต่บุญยงรอบจีเรียรองมือแต่ตามกุมปีปัตไตรบดพิฮาสะปมวยเว้นคือเป็นมาสะเพลนั้งแปดสังกัดต่างอ้อเมียนชรานะปันแต่ได้ยงรอบจีปุยจีปุยยังเคยเมียนใบอัตบอดใบเอกสารนั่นคือขนมเปตวัฒน์เท่ารอบเมียนดอกปีปุ้ยเมียนละปัญหาเมียนบุญปุ้ยหาขนมวัดปทอกไม้เมียนสามสะปมวยปุ้ยสมเชียบก็นะบอกฉันยังสำหรับใจโยประเภทมวยนาตุไตรตามปัดรอบประมาณก็แปดต้องเลยแต่ได้ปีปรุกรณ์รอบติดตามจำนายหา
ដោយអំពើកម្មធ្វើអំពើអកុសលអក្រក់ផ្សេងផ្សេងមានការសម្លាប់ធ្វើបាបអតិបត្តិលួចឆក់ឬក៏ប្រមាថនឹងផ្សេងផ្សេងហើយពួកទី2ហៅថាវន្តាសាគឺជាប្រភេទប្រែតស៊ីកំហាស៊ីកំរងសាកសពឈរនៅក្បែរផ្ទះអីសពបែបយ៉ាងអញ្ចឹងទៅឯចំណែកពួកទី3គឺកុនណបាគឺពពួកស៊ីខ្មោចព្រោះមានកសដួចក្បាលធំពួកហ្នឹងគឺបាបកម្មមកពីបំផ្លិចបំផ្លាញទ្រព្យសម្បត្តិសាធារណៈទ្រព្យសម្បត្តិរបស់សង្ឃឬបោកបញ្ឆោតកេងប្រវ
ពួកហ្នឹងឯងគឺថាកាលនៅពីរស់មិនបានចិញ្ចឹមមេត្តាបិតាដែលគាត់ចាស់ជរាទៅមើលងាយគាត់ធ្វើបាបគាត់ហ្នឹងហើយអញ្ចឹងដល់ពេលស្លាប់ទៅកើតជាប្រែតហ្នឹងហៅថាគូថាប្រែតហើយប្រែតមួយទៀតលោកឲ្យឈ្មោះហៅថាអគិជាលប្រែតប្រែតហ្នឹងគឺត្រូវភ្លើងឆេះហើយស៊ីលាមកព្រោះភ្លើងឆេះចិនិចហើយប្រែតនេះឯងគឺថាមានទោសមានកម្មពៀរមកពីបោកប្រឆោតអ្នកមានសិលដូចជាបោកប្រឆោតពីខុសសង្ឃអីជាដើមអញ្ចឹងទៅ ហើយប្រែតមួយទៀតហៅថាសោចេមុខប្រែតគឺប្រែតដែលមានមាត់នឹងគេយើងហៅថាមាត់ប៉ិនរុនគូតមួយជិលណាប្រែតមាត់ស្រួចប្រែតមាត់ស្រួចដូចមាត់មួយជិលហ្នឹងហ្នឹងទោះមកពីនៅជាកំនុកកំណាញ់ស្មោទ្រុះបានអីមិនចេះចែកគ្នាអីចឹងទៅរហូតដល់មានការពោលពាក្យជាបតិច្ចដោតអីសពបែបយ៉ាងចឹងទៅមួយទៀតហៅកម្មជីប្រែតគឺប្រែតដែលមានដៃជើងធំធំហើយពពាលហើយវែងក៏ខ្លួនវែងក្បាលផ្អៀងទៅប៉ហើយផឹកទឹកអត់បានទេ ហើយប្រែតនេះកើតមកពីកម្មពីបំផ្លិចបំផ្លាញទ្រព្យសម្បត្តិគេឲ្យគេហិនហោជាពិសេសដូចជាទ្រព្យសម្បត្តិសាធារណៈទ្រព្យសម្បត្តិសង្ឃទ្រព្យសម្បត្តិអ្នកដទៃអីជាដើមអញ្ចឹងទៅមួយទៀតហៅនៃជាប្រែតគឺប្រែតមានគឺថាមាត់នឹងដោះកតុយមាត់ដោះកតុយអានឹងគឺថាពិជិតមុននឹងមានពាក្យពោលពាក្យចំអកលក់លុយដាក់គេអ្នកដែលមានគុណធម៌ខ្ពស់គេដែលធ្វើត្រឹមត្រូវសោះឯងនិយាយមូលប្រកាច់ប្រឆោតលក់លុយធ្វើម៉េច ដើម្បីឲ្យតែបានប្រយោជន៍មកខ្លួនអញ្ចឹងណាអញ្ចឹងហើយបានជាកើតប្រែតមកប្រភេទហ្នឹងមានមាត់ដោះកតុយឯប្រែតប្រភេទទី8ហៅថាសត្វពាំងកាគឺប្រែតហ្នឹងឯងគឺតបៅពេញខ្លួនពេញប្រាណទាំងអស់ហ្នឹងហើយដោយសារអំពើបាបផ្សេងៗប្រព្រឹត្តអំពើអកុសលអាក្រក់មានការបៀតបៀនដូចជាអំពើបាណាតិបាតជាដើមអញ្ចឹងទៅប្រែតមួយទៀតហៅថាបាត់បង្ការគឺភ្លើងឆេះដូចជាឆេះភ្នំអញ្ចឹងឯង ភ្លើងឆេះដូចជាឆេះភ្នំអានឹងគឺអំពើបាបផ្សេងៗដូចជាមានការដាច់នៅសិល5ជាដើមប្រែតមួយទៀតហៅថាអជ្ជកិរៈប្រែតគឺខ្លួនជាពស់ក្បាលជាខ្លាអានឹងមានក្នុងគម្ពីរពេទ្យវត្ថុមានសម្ដែងច្រើនដែរក្បាលជួនកាលមានខ្លួនដូចពស់ចឹងទៅក៏បាលជាគោជាក្របីក៏មានដែរពួកប្រែតនឹងឯងដោយសារបាបកម្មការនៅជាមនុស្សនឹងប្រព្រឹត្តមានដាច់បាណាតិបាតមាន ដាច់សិល5ប៉ាណាតិបាតលួចកັບសម្លាប់ព្រមទាំងប្រព្រឹត្តនៅអំពើអាក្រក់ផ្សេងផ្សេងទៀតជាពិសេសដែលយើងហៅថាអំពើដែលខុសច្បាប់អំពើដែលខុសច្បាប់ឲ្យតែដាច់សិល5គឺអំពើបាបកម្មទាំងអស់វារួមនៅក្នុងសិល5ហ្នឹងឯងព្រោះមានតាំងពីប្រព្រឹត្តខុសពុនកូនអ្នកដតីលួចយកទ្រព្យសម្បត្តិអ្នកដតីអីសពបែបយ៉ាងអញ្ចឹងទៅ ហើយប្រែតមួយទៀតគឺវាមានអកប្រែតគេហៅថាវាមានអកប្រែតហ្នឹងគឺប្រែតមានដូចជាយមរាជដែរជាប្រែតជាប្រភេទប្រែតមួយបែបដែលមានវិមានមានកន្លែងនៅដែរប៉ុន្តែរងទុករងលំបាកពួក ប៉ុន្តែយើងអត់យល់រឿងថ្ងៃធ្វើបុណ្យជាថ្ងៃកម្មផលយើងយកសារមកហូបថ្ងៃធ្វើបុណ្យដូច្នេះបើសិនជាយើងហូបអីយ៉ាងណាក៏ដោយក៏យើងកុំឲ្យវាជន់កម្មវិធីគ្នាយើងលៃពេលហើយយើងលៃពេលជាប់កម្មវិធីទៅអញ្ចឹងគេថាបើសិនជាយើងធ្វើបុណ្យនឹង
ហូបសារានឹងការជាប្រែប្រភេទនឹងនេះអាត្មាថាតាមគម្ពីរទៅទេប៉ុន្តែមិនមែនហាមឃាត់អស់លោកអ្នកពិសាសារាទេប៉ុន្តែយើងលៃពេលលៃម៉ោងកុំឲ្យជន់អាម៉ោងចូលប្រគេនចូលទៅឲ្យចឹងណាហើយចំណែកប្រែទី 2 គឺហៅថាមហិតិកៈប្រែប្រែតដូចជាស្ដេចប្រែតចឹងដែរមហិតិកៈប្រែជាប្រែតមួយដែលមានរិទ្ធមានអំណាចដែរប៉ុន្តែមិនមែនជាមនុស្សវាជាកំណើតមួយដែលត្រូវគ្រប់ដណ្ដប់ទៅដោយសេចក្តីទុកមកពីទោសដូចជាកាលនៅបួសជាសង្
ແລະវត្ថុមាន12ពួកយើងរាប់ត្រុសត្រុសបានអញ្ចឹងព្រោះហើយក៏មិនបានអធិប្បាយអស់ដែរពីព្រោះវាវែងឆ្ងាយច្រើនវាមានរឿងប្រវត្តិហេតុអីបានជាប្រែតនឹងធ្វើបាបកម្មហើយក៏មិនមែនបាបកម្មតែមួយមុខដែរមានច្រើនជាងនឹងទៅទៀតក្នុងម្នាក់ម្នាក់រីឯនៅក្នុងអរិយធម៌វប្បធម៌ខ្មែរយើងរាប់ប្រែត 6ក្តៅ8ស្រីក្លៀនចនិចប្រែតអីចឹងទៅណាប្រែតមានកម្មតណ្ហាប្រែតអីអីចឹងមកហើយចំណែកនៅក្នុងមិលិនបញ្ហាលោកនិយាយពីប្រភេទទាំងអស់រອບស្របដល់ខ្លីមានតែ 4 ប្រភេទគឺមកប្រភេទហៅថាប្រែតស្រីក្លៀនចនិចប្រែតស្រីក្លៀនចនិចចឹងទៅមានប្រែតមួយទៀតហៅថាព្រះអង្គសំដាប់ទៅស្រីក្លៀនចនិចតែសារប្រព្រឹត្តអំពើបាបកម្មតែនេះចឹងទៅស្រីក្លៀនចនិចដោយសារយើងអំពើទោសលួចបោះគេ យករបស់គេមានន័យថាយើងកំពុងតែក្រដាំពូជក្រយើងក្រហើយបានទៅលួចគេអញ្ចឹងបើសិនជាគេអ្នកមានសម្បោហោហៀយើងអត់ទៅលួចអត់ទៅឆក់គេទេប៉ុន្តែដោយសារយើងទៅឆក់គេបង្ហាញថាយើងខ្វះអញ្ចឹងអំពើធ្វើបាបកម្មនេះវាដាំពូជឲ្យខ្វះអញ្ចឹងហើយបានជាកើតទៅជាប្រែតហ្នឹងគឺខ្វះមិនចេះគ្រប់ដឹងតែវាក្លៀនចនិចមិនចេះឆ្អែតពីព្រោះទៅលួចរបស់គេអញ្ចឹងដែរអានោះពួកស្រីក្លៀនចនិចហើយពួកមួយទៀតហ្នឹងគឺថាជាប្រភេទប្រែ
ហើយនៅខ្ទុះនៅឈាមនៅកំរងនៅសាកសពនៅមុខលិមួកអានឹងហើយដោយសារថាយើងមិនបានធ្វើបន់សន្តានហើយជួនកាលទៅយើងប្រព្រឹត្តនៅអំពើបាណាតិបាតអីសពបែបយ៉ាងអញ្ចឹងទៅបាណាតិបាតគឺការសម្លាប់ជីវិតមនុស្សសត្វវិញ្ញាណដតីហើយមួយទៀតគឺយើងមានការជេរប្រតិចប្រមាថការទៀនចំពោះអ្នកធ្វើបន់សន្តានហើយយើងអត់បានដាំពូចំណីអាហាររបស់យើងទុក ហើយឃើញគេធ្វើបន់អីជួនកាលយើងរិះគន់យើងជេរយើងថាអញ្ចឹងដូច្នេះបានជាយើងទៅកើតជាកំណើតហ្នឹងវាអត់មានចំណីអាហារបរិភោគអីគេអញ្ចឹងទៅតែបរិភោគខ្ទុះបរិភោគឈាមកំរងសាកសពមកលិមួកអញ្ចឹងហើយប្រែតមួយទៀតគឺត្រូវភ្លើងឆេះដុតរួលក្នុងកាពះហ្នឹងឲ្យក្លៀនឲ្យក្តៅឲ្យកាហាយជានិច្ចអញ្ចឹងទៅក៏វាដោយសារទោសដែលកាលនៅជាមនុស្សយើងនឹងឯងប្រព្រឹត្តនៅបញ្ចវិរិយមានការដាច់សិលប្រាំមានការនិយាយឆ្កឹះឆ្កៀ
đại dương à chui ban nâng cái hậu tha prato bị chi vị tạ prát prato bị chi vị tạ prát cứ chia bộ phết prát đại à prát nâng miền chấm này hà tầm mà bài thế cứ từ tua phật là tư pinet đầu tây bữa mà là tư cứ prát nâng ở chấm này hà mỏng hãy prát đầu tây đại lược lang ban mảnh khla đa lật chiêm đa lật tu lật cầm rong sa sập một điểm mũ cướp tì cái này ban khla khla chẳng biết đấy phần tai prato bị chi vị này cứ mình à rồi chấm này hà ban cứ từ pi chân chấm chỉ vật đào xa này đầu tây kia tự ao à phải hết nâng hãy ban chia dương chỉ nẹt nơi ru riêng miền chỉ vật nâng miền ca sầm mai môi nước tha chọc hành lô nẹt tầng nông chỉ nhiệt mất chỉ bong phaôn được bao dương chỉ mặt đai giờ phục được bao dương còn toàn ban mà chập cầm nát cái lô còn cá chỉ cầm nát nóng còn nâng ót chấm này hà cái pro về thọ miền rừng rác đôi nhiệt và bát tâm bị sam ban mà nhảy nâng to là than nẹt nơi ru nâng ở tư ao ban chỉ dương nằm khné ở tư bon có sao tự ao chẳng tư sốp đau khay máu tôi bây chỉ rob bả man bả phết bả man giang có đau có bịa thả phèt này cứ sốm đau từ lơ àpa y cả sát mà giang đã slap bị manu từ hói miền ba bạc cam xanh xanh toàn ban mọc cá chi manu có cá từ chi cầm nát mà bẹp nơi lơ đây nè đỏ son nơi chi cầm nát môi nơi lơ đây để khmer dân hai ta chi cầm nát bả lưng toàn ban mà chặt chi chi manu rute bả đai chẳng tới dương sốm đau từ lơ cầm nát bả phết nâng hai đa ro chấm này hà đa ro bon có sol bon miên con trái bon phôn na thôi bon ở tư tự ao tới khi nâng bàn tự tuôn chấm này hà bon được phúc nâng bàn đam tôn thôn thiên chi sự hồi nâng đam bay mọc ca chi mà nuốt mọc ca chi tê và đa vinh có dương miên chấm nửa sập đại khấy cứ phải nâng sầm đại hình chăng bàn tay bịa đẹp bên men tên bịa thập đại mà mắt mình men sầm đại tạ rõ tên nẹt cầm nát lõ có cái hai phải đai rồi na tam bảy nó bảo
ông hành chứng được nông này giờ bây giờ mình sống cả dương mình đăng hạ một ô sạch sạch và được phục đại dương về để làm từ tất cả chỉ bởi vì ai phải tất cả chỉ phải khác ai chỉ là rõ ra là ô bà sân thì nó cả này cả chỉ phải rõ dương nhẹ rũ này ai vừa dùng mấy đồng bảy quận đọc cam kia thì phải có nó chặt chặt vào mặt bàn này rồi to sầm nô này xưa nó cứ chăm cam mật thi nâng hai hai đại ban chỉ dương thuốc ban chung ban hai đại ban dương thuốc ban xây xây nó cứ chỉ chìm lao giờ bỏ sầm nô nâng hai to sầm nô để xưa tha ba sân chỉ nẹt sập từ nô miền nẹt khla chia cầm nát lo nẹt khla chia cầm nát đặc rõ hai dương mình đăng cho cái anh lôi nhiệt thì cá bong phôi dương bàn cá từ non cầm nát mình sầm cua rư cổ cọt cho chụp bẹ vẹ vân chật cam pi na mũi mình toàn ban mặc cả chỉ mình tê đà tê nè con ông cầm nát phải nè lao tai dương chỉ còn chạy ruộng riêng mình chỉ vượt nơi nước trời thua đời mình đánh nâng hai trong nâng hai ban chỉ nè sắc xa và phật sa sna bằng cả ở miền chỉ cam vị thi bôn cho chín năm cái đấy chung bần cái đấy bôn ở vậy cái đấy cứ tiêm tia con chạy từng ở nâng nòng cái này còn mọi phật tu bảy bôn số bài bôn chụp chung cái này mấy cái đó.